ជំរាបសួរបងប្អូនពុកម៉ែទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនាំអារម្មណ៍បងប្អូនយើងមកបង្ហាញទេសភាពមុខហាងម៉ាស្សាតិចហ៎បងប្អូនតោះទៅមុខលេងយើងបាទនេះគឺជាទេសភាពនៃមុខហាងហើយយើងមានផ្លាកនេះសំថៅបងប្អូនណាមិនមែនចេះបើកបើកលីស្អីទេណានេះបងប្អូននេះផ្លាកណាបងប្អូនណាជូតទឹកជូតអីស្អាតអេផ្លាកអញ នេះបងប្អូនណានេះមើលផ្លាកម៉ាស្សាបងប្អូនណានេះអញ្ចឹងបងប្អូននេះលេងសិនជាបងប្អូនយើងមានចំណាប់អារម្មណ៍អីមកទីតាំងនេះមកណានៅទឹកដីខេត្តកពតនៅផ្លូវត្រពាំងផលិតដែរបងប្អូនបាទនេះបងប្អូនណាទីតាំងយើងខ្ញុំពិតប្រាកដយើងមានទីតាំងច្បាស់លាស់មួយយើងពិតប្រាកដសម្រាប់បម្រើនៅសេវាកម្មម៉ាស្សាជូនដល់បងប្អូនណាណាបាទនេះមើលទេសភាពបលេងជុំទេបងប្អូនបាទ នេះទេសភាពខាងក្រៅបងប្អូនណាអូមើលពីក្រៅចូលក្នុងទីតាំងនេះនៅផ្លូវត្រពាំងផលិតបងប្អូននៅទឹកដីខេត្តកំពតបងប្អូនណាបាទឥឡូវយើងមើលទេសភាពខាងក្នុងមជុំហ្នឹងក្រៅមជុំលេងបងប្អូនណាបាទអូនតាមទៅទីឆ្វេងខ្វាត់បងប្អូនអើយបាទបាទនេះសាឡានតូបងប្អូនណាទីតាំងយើងស្រឡះមែនតើបងប្អូនផាសុខភាពហើយកន្លែងចតឡានហ្នឹងទលាយបងប្អូន នេះមានកន្លែងលក់ដូរលក់អីចិត្តនឹងច្រើនណាស់បងប្អូនអើយបាទបាទនេះផាសុខភាពមែនទែនបងប្អូនចាំបងប្អូនមកមានឡានម៉ូតូយើងចតស្រួលហ៎បងប្អូនណាអត់ពិបាកទេបាទសម្រាប់បងប្អូននេះមានចំណាប់អារម្មណ៍អឺចង់ទទួលយកនៅសេវាកម្មម៉ាស្សាយើងខ្ញុំបាទដល់ជនពិការភ្នែកកុំភ្លេចណាបងប្អូនណាមកទីតាំងទឹកដីខេត្តកំពតបងប្អូនណា ឬក៏បងប្អូនសម្រាប់ម្ដងតាមលេខទូរស័ព្ទ070ឬក៏078 97 32 98នេះបងប្អូននេះក្រែណានេះដើរមកដើរមកចូលមកខាងក្រែក្រែម៉ាស្សាបាទបាទទីតាំងយើងខ្ញុំនៅផ្លូវត្រពាំងផលិតនៅទឹកដីខេត្តកំពតណាបងប្អូនបាទចឹងបងប្អូនមើលលេខលេងទស្សនាលេខលេងរូបភាពយឺតយឺតបងប្អូនណា បាទហើយបងប្អូនអ្នកមើល YouTube កុំភ្លេច Subscribe នៅ Channel នរៈចាប់សរសៃឬក៏នរៈធម្មតាហើយបើបងប្អូនមើលតាម Page កុំភ្លេច Like Page និង Follow Page ដើម្បីឲ្យបងប្អូនយើងបានមើលកាន់តែច្រើននិង Share ចែករំលែកបងប្អូនណាដើម្បីឲ្យអ្នកដែលគាត់មានបញ្ហាឈឺចុកថ្លោះក្រិចស្ពឹកស្រពន់ stress គេងមិនលក់អីហ្នឹងគឺដើម្បីឲ្យគាត់ទទួលបាននៅព័ត៌មានទាំងអស់ហ្នឹងហើយគាត់នឹងអឺ បានទទួលនៅសេវាកម្មម៉ាស្សាយើងខ្ញុំបងប្អូនណាបាទយើងខ្ញុំម៉ាស្សាដោយដៃទេមិនមែនជាគ្រឿងម៉ាស៊ីនឬក៏ឧបករណ៍ទេគឺប្រើដៃតែម្ដងបងប្អូនណាបាទទីតាំងនៅខេត្តកំពតហើយបើបងប្អូននៅភ្នំពេញគឺទេមកខ្ញុំមកបាទតែលោកខ្ញុំមានស្គាល់អីមិត្តភ័ក្តិអីក៏ប្រាប់តអីចឹងទៅបាទហើយយើងខ្ញុំមានសញ្ញាបត្របងប្អូនណាចេញដោយក្រសួងទេសចរណ៍ដែលទទួលស្គាល់យ៉ាងពិតប្រាកដតែម្ដងគឺខ្ញុំមានសញ្ញាបត្រ ប្រពន្ធខ្ញុំក៏សញ្ញាបត្រដែរបងប្អូននេះមើលមុខអនេះបងណាញញឹមតិចមើលអូនអូញ៉ាំបាក់ពោះអូនេះអឺនេះប្រពន្ធនេះគឺយើងខ្ញុំបើកលក្ខណៈ family បងប្អូនណាលក្ខណៈគ្រួសារទេប៉ុន្តែបងប្អូនមានគ្នាច្រើនក៏យើងខ្ញុំទទួលដោយសារយើងមានសាខាទៅហាវអីចឹងណាបាទនេះក្រែម៉ាស្សាបងប្អូន ចឹងអរគុណបងប្អូនច្រើនគោរពលាត្រឹមប៉ុណ្ណេះសិនហើយជួបគ្នានៅវីដេអូក្រោយទៀតបងប្អូនណាជំរាបលាបាយបាយ។